ចាថ្ងៃនេះមកសាកជាមួយនឹងរសជាតិហាងកាហ្វេថ្មីនៅម្ដុំផ្សារថ្មីហ៎បងប្អូនឈ្មោះហាងផ្កាច័ន្ទបងប្អូនបើនិយាយទៅហាងនេះគឺខ្ញុំមកបានពីរដងហើយអ្នកទាំងអស់គ្នាចាហើយស្រឡាញ់រចនាបថក្នុងហាងគេខ្លាំងមែនទែនចាហាងគេមានពីរជាន់បងប្អូនមានជាន់លើជាន់ក្រោមអញ្ចឹងតែនេះគឺខ្ញុំមកថតនៅជាន់លើគឺសុទ្ធគេមានតាំងជារូបចម្លាក់ចាផ្សេងផ្សេងបែបខ្មែរបងប្អូនក្បាច់រចនាចាគំនូព្យួរតាមអញ្ចឹងក៏បែបខ្មែរអញ្ចឹងទៅហើយសម្រាប់បរិយាកាសរបស់គេចាការ decor របស់គេក៏ល្អដែរបងប្អូនចាហើយអ្វីដែលតាក់ទាញចិត្តខ្ញុំមែនតើនោះគឺកន្លែងនេះបងប្អូនចាហាងកាហ្វេគឺមានសៀវភៅឲ្យអានបងប្អូនមានជាសៀវភៅភាសាអង់គ្លេសក៏ដូចជាខ្មែរដែរអញ្ចឹងអ្នកដែលមកញ៉ាំកាហ្វេអផ្សុកចាំមិនដឹងធ្វើអីចាអាចយកសៀវភៅនេះអានបានអញ្ចឹងណាហើយសម្រាប់ហាងនេះគេមិនបើកលក់តែកាហ្វេបងប្អូនគេមានទាំងកាហ្វេមានទាំងអាហារពេលព្រឹកយើងអាចកម្ម៉ង់គេបានអញ្ចឹងណាហើយសម្រាប់ជាន់ក្រោមគឺរឹតតែតំណងទៀតបងប្អូនតែខ្ញុំអត់បានថតទេដោយសារជាន់ក្រោមមនុស្សច្រើនអញ្ចឹងយើងអត់ហ៊ានថតខ្លាចប៉ះពាល់គេ អ្នកខ្លះគេមិនចង់ឲ្យយើងថតអីអញ្ចឹងណាអញ្ចឹងយើងថតតែជាន់លើដោយសារជាន់លើរាងស្ងប់ស្ងាត់ហើយមនុស្សតិចអញ្ចឹងហើយដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងគ្រប់ជ្រុងទាំងអស់គឺសុទ្ធតែរូបចម្លាក់ចាមានឈើមានថ្មមានគំនូក្បាច់រចនាអីផ្សេងផ្សេងអញ្ចឹងទៅចាល្អមួយយ៉ាងដែរ។